នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតារាស្រីវ័យក្មេងយ៉ាយ៉ាក្រុមរតនវិបុលកាន់តែធំសម្រស់កាន់តែបានអ្នកគាំទ្រផ្ទុះការសរសើរតារាស្រីវ័យក្មេងយ៉ាយ៉ានៅក្នុងក្រុមរតនវិបុលកាន់តែមានប្រជាប្រិយភាពនិងមានសន្ទុះនៅក្នុងការគាំទ្រកាន់តែខ្លាំងឡើងគួរឲ្យកត់សម្គាល់ជាពិសេសនោះគឺយ៉ាយ៉ាមិនត្រឹមតែមានសម្រស់ស្អាតថែមទាំងមានទេពកោសលយ៉ាងគួរឲ្យសរសើរក្នុងនោះដែរនាងក៏មានទេពកោសលអាចសម្ដែងបានយ៉ាងល្អរហូតអាចឈានជើងចូលសម្ដែងក្នុងរឿងភាគធំធំមួយចំនួនផងដែរដោយឡែកវ័យកាន់តែធំតារាវ័យក្មេងរូបនេះក៏តែងតែទទួលបានការងារច្រើនជាងមុនតាមរយៈការថតស្ពតនិងថតសម្អាងការសម្រាប់ឈុតកូនក្រមុំជាដើមមិនត្រឹមតែប៉ុណ្ណោះនាងតែងតែទទួលបានការសរសើរពីមុខមាត់និងរូបសម្រស់ស្រស់ស្អាតរបស់នាងពីសំណាក់អ្នកគាំទ្រជានិច្ចជាក់ស្ដែងថ្មីៗនេះយ៉ាយ៉ាបានថតសម្អាងការក្នុងឈុតកូនក្រមុំមើលទៅពិតជាស្រស់សុភាបែបទន់ភ្លន់សមជានារីខ្មែរដោយគ្រប់ឈុតដែលតារាវ័យក្មេងរូបនេះបានស្លៀកពិតជាស័ក្តិសមជាមួយនាងយ៉ាងខ្លាំងក្រោយមហាជនព្រមទាំងអ្នកគាំទ្ររូបនាងបានឃើញរូបទាំងនេះហើយបាននាំគ្នាសេនិងពោលពាក្យសរសើរពីសម្រស់ដ៏ផូរផង់នាងមិនដាច់ពីមាត់សោះឡើយចាជាការពិតណាស់បងប្អូនយ៉ាយ៉ាដែលជាសមាជិកម្នាក់នៅក្នុងក្រុមរតនវិបុលគាត់មិនត្រឹមតែមានទេពកោសលសម្ដែងនោះទេថែមទាំងមានសម្រស់ស្អាតទៀតកាន់តែធំកាន់តែស្អាតអ្វីដែលសំខាន់នោះពេលក្រងនៅសម្លៀកបំពាក់បែបបុរាណជាពិសេសឈុតកូនក្រមុំបែបនេះយ៉ាយ៉ាកាន់តែលេចធ្លោខ្លាំងពីព្រោះថាពណ៌សម្បុរនិងមុខមាត់គឺពិតជាស័ក្តិសមនឹងនារីខ្មែរខ្លាំងណាស់ចាចុះប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា